សេចក្តីថ្លែងការណ៍របស់អ្នកនាំពាក្យរាជរដ្ឋាភិបាលកាលពីថ្ងៃពុធទី13ខែធ្នូឆ្នាំ2023មានបណ្ដាញផ្សាយព័ត៌មានមួយចំនួនបានផ្សព្វផ្សាយថាក្រុមហ៊ុនវិនក្រុមរបស់វៀតណាមក្រុងបើកក្រុមហ៊ុនតាក់ស៊ីដោយប្រើចរន្តអគ្គិសនីចំនួន2500គ្រឿងនៅរាជធានីភ្នំពេញខេត្តព្រះសីហនុនិងខេត្តសៀមរាប ព័ត៌មាននេះបានធ្វើឲ្យមានការចាប់អារម្មណ៍ពីសំណាក់អ្នកលេងបណ្ដាញសង្គមមួយចំនួននិងបាននាំគ្នាចែកចាយបន្តដែលធ្វើឲ្យសាធារណជនមួយចំនួនយល់ច្រឡំថាក្រុមហ៊ុននេះនឹងមកបើកអាជីវកម្មនៅកម្ពុជាក្នុងឆ្នាំ2023អ្នកនាំពាក្យរាជរដ្ឋាភិបាលសូមបញ្ជាក់ជូនសាធារណជនឲ្យបានជ្រាបថានៅក្នុងជំនួបពិភាក្សាជាមួយសម្ដេចធិបតី កាលពីថ្ងៃទី12ខែធ្នូឆ្នាំ2023នៅរដ្ឋធានីហាណូយប្រធានក្រុមហ៊ុនវិនក្រុមពិតជាបានលើកសំណើនិងបានបង្ហាញបំណងចង់មកវិនិយោគបើកក្រុមហ៊ុនតាក់ស៊ីដោយប្រើរថយន្តអគ្គិសនីនៅកម្ពុជាពិតមែនប៉ុន្តែសម្ដេចធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជា มันបានផ្ដល់គោលការណ៍អនុញ្ញាតតាមសំណើរបស់ក្រុមហ៊ុននោះទេអាស្រ័យហេតុនេះសូមសាធារណជនជ្រាមថ្ងៃប្រហស្សពីកើតខែមករាឆ្នាំថោះបញ្ចស័កពុទ្ធសករាជ2567រាជធានីភ្នំពេញថ្ងៃទី14ខែធ្នូឆ្នាំ2023